សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Rean ក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកបងប្អូនទាំងអស់គ្នាអំពី comment មួយចំនួននៅក្នុង Ubuntu server ដែលជួយឲ្យបងប្អូនមានភាពងាយស្រួលក្នុងការ navigate ឬក៏គ្រប់គ្រងឯកសារនៅក្នុង Ubuntu server នេះគឺជាវីដេអូរៀនអំពី command line ភាគទី2ខ្ញុំចន្ទធីគឺជាគ្រូបង្គោលនៅក្នុង Channel Rean នេះដែលបង្រៀនបងប្អូនទាំងអស់គ្នាអំពី Linux server បើសិនជាបងប្អូនថ្មីអត់ទាន់បាន subscribe ទេសូមចុច subscribe ដាក់រូបកណ្ដឹងដើម្បីទទួលដំណឹងនៅពេលដែលមានវីដេអូថ្មីចូលក្នុង channel comment បន្ទាប់នេះគឺខ្ញុំនិយាយអំពីការ link file ទៅកាន់ file មួយទៀតចឹងមានន័យថាយើងដូចជាយើងបង្កើត shortcut មួយសម្រាប់ file ចឹងបងប្អូនស្គាល់ហើយតែ shortcut គឺយើងបង្កើត shortcut មួយសម្រាប់កាលណាយើង double click ឬក៏យើង run shortcut ហ្នឹងវានឹងរត់ទៅ file ដើមចឹងនៅក្នុងនេះគឺយើងអាចធ្វើបានដែរតែមាន command មួយឈ្មោះថា ln បន្ទាប់មកយើងដាក់ option របស់វាគឺដាក់ .s មានន័យថា subperlink ដូចយើងបង្កើត shortcut អញ្ចឹងបន្ទាប់មកយើងដាក់ file ដើមអញ្ចឹង file ដើមឧទាហរណ៍ full.tat អញ្ចឹងបន្ទាប់មកគឺខ្ញុំនឹងដាក់ short link អញ្ចឹងដាក់ថា link to full.tat ដើម្បីខ្ញុំលីមើលអញ្ចឹងខ្ញុំនៅឃើញមាន file មួយឈ្មោះថា link to full តែវាមានពណ៌ខុសពីគេហ្នឹងហើយដាក់សញ្ញាព្រួយទៅ full អញ្ចឹងមានន័យថាគឺ link.full នោះគឺជា file ក៏ប៉ុន្តែគឺវាជា shortcut នៅពេលដែលបងប្អូនបើកវាគឺស្មើនឹងបើក full ដូចគ្នាចំពោះទីតាំងបងប្អូនអាចដាក់កន្លែងណាក៏បានដែរគេធ្វើវាសម្រាប់បើកដាក់នៅកន្លែងណាមួយផ្សេងទៀតដែលយើងមិនចង់ទៅចូលទៅ path ច្រើនដែលច្រើនតង់តែអញ្ចឹងយើងបង្កើតជា shortcut មួយនៅ home directory របស់យើងទៅគឺយើងអាច access ហ្នឹងចូលទៅក្នុងfile ដើមរបស់គេបានចុះឧទាហរណ៍ថាខ្ញុំនឹងទៅសេតិចមួយចំនួននៅក្នុង link ហ្នឹងបន្ទាប់មកយើងនឹង check មើលក្នុង folder ហ្នឹងតើវាមានអីអត់ឧទាហរណ៍ថាខ្ញុំចង់ check នៅក្នុង file ហ្នឹងគឺមានអីអត់គឺអត់មានអីទេអញ្ចឹងឥឡូវនេះគឺខ្ញុំចង់បង្កើត file បង្កើតអក្សរមួយចំនួនចូលទៅក្នុង link to file ហ្នឹងហើយយើងនឹង check មើល file ម្ដងទៀតតើវាមានអត់អញ្ចឹងខ្ញុំយកពាក្យ sudo ដើម្បីរាយចូលក្នុង file ហ្នឹងហើយ link to ខ្ញុំប្រើ editor v ហើយ link to fileចឹងខ្ញុំចុច I ខ្ញុំទៅសេ test ខ្ញុំសេប៉ុណ្ណឹងចុះហើយខ្ញុំ save បានហើយចឹងយើងនឹង check មើល file តើ file នោះគឺមានអក្សរ test នៅក្នុង file ដែរអត់យើងខេថា file ចឹងយើងឃើញថាមាន file test មួយនៅក្នុង file ដែរចឹងមានន័យថាមុននេះគឺយើងគ្រាន់តែចូលទៅក្នុង link to full.tt ទេអញ្ចឹងគឺយើងក៏អាចរាយវាចូលទៅក្នុង full.tt file ដើមបានដែរចឹងយើងមកមើល command មួយទៀតឈ្មោះថា find ចឹង find គឺជា command មួយដែលយើងសម្រាប់ស្វែងរក file ឬក៏ឈ្មោះ file extension file ទាំងអស់ហ្នឹងគឺសម្រាប់នៅក្នុង directory ណាមួយផ្សេងទៀតដែលយើងពិបាកក្នុងការចងចាំទៅជាឈ្មោះឧទាហរណ៍ថាយើងចង់ស្វែងរក file ឈ្មោះអ្វីមួយឬក៏ extension អ្វីមួយនៅក្នុង directory ណាមួយអញ្ចឹងយើងអាចប្រើ file ជំនួយក្នុងការស្វែងរកហើយកាលណាយើងអាចប្រើ find ដើម្បីស្វែងរកយើងអាចភ្ជាប់ទៅនឹង option ផ្សេងទៀតដើម្បីធ្វើការលុបឬក៏អីផ្សេងទៀតបានដែរតែលើកនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីការស្វែងរកចេះក្នុងការស្វែងរក file ស្វែងរកឯកសារចេញពី directory ណាមួយឧទាហរណ៍ខ្ញុំប្រើ find ដែលនៅក្នុង backup របស់ខ្ញុំហើយខ្ញុំប្រើ option មួយឈ្មោះថា name ដើម្បីខ្ញុំបញ្ជាក់ថាខ្ញុំនឹងប្រើ specific ឈ្មោះ name ណាមួយដើម្បីឲ្យវាបង្ហាញឧទាហរណ៍ខ្ញុំក្នុងនេះខ្ញុំដឹងថាមានឈ្មោះមួយឈ្មោះថា Wordpress នៅក្នុង folder backup ហ្នឹងអញ្ចឹងខ្ញុំនឹងបង្ហាញ
nhưng nó ao việc bằng hai nơi Wordpress mua ao từ mua Wordpress nó không backup nó ao việc liên màu tiếng on chứng khơi tha ao tập mua Wordpress chân viên bằng hai mà dừng tiếng on nó không liền đi ta là sao vì làm page cứ những ai specific nơi comment xây tiết video thọ ta sai chứng những ai specific tha ao việc trầm 100 kg Wordpress Wordpress ដែលមានទំហំ 100 គីឡូ ឬក៏ធំជាង 100 គីឡូឲ្យវាបង្ហាញចឹងយើងក្នុងនេះយើងអត់មានឃើញ file ឈ្មោះថា Wordpress ឬក៏ folder Wordpress ដែលមានទំហំ 100 គីឡូឬលើស 100 គីឡូទេដូច្នេះបើសិនយើងដាក់តូចជាង 100 គីឡូវិញចឹងយើងឃើញថាមាន file ដែលមានឈ្មោះថា Wordpress ហើយតូចជាង 100 គីឡូនៅក្នុង directory មួយនេះមួយទៀតគឺខ្ញុំចង់បង្ហាញនៅការដែលរក file តាមរយៈថ្ងៃយើងអាចចឹងយើងប្រើ find backup តបមកយើងអាចដាក់ឈ្មោះ file ដែលយើងចង់រកឧទាហរណ៍ថាអូខេឧទាហរណ៍ថា extension ខ្ញុំអត់ដឹងថា extension នេះគឺមិនអាចចង់ឈ្មោះអីទេតែ extension គឺខ្ញុំចង់យកឈ្មោះ png បន្ទាប់មកគឺខ្ញុំដាក់ time រាល់ថ្ងៃអញ្ចឹងរាល់ដែល file ដែលមានកន្ទុយ png ហើយវាកាត់ at least 7ថ្ងៃអញ្ចឹងឲ្យវាបង្ហាញនៅកន្លែងនេះជឿថាអត់មាន file ណាដែលមានបង្កើត7ថ្ងៃមុនទេតែបើសិនយើងកាត់តែ png ទៅទេអញ្ចឹងគឺមាន file ច្រើនណាស់នៅក្នុង directory មួយនេះដែលមានកន្ទុយនៅ png អូខេអញ្ចឹងយើងមកមើល command មួយទៀតឈ្មោះថា gzip នេះគឺជា command មួយសម្រាប់ធ្វើការ compress file របស់យើងហ្នឹងឲ្យវាតូចជាងមុនអញ្ចឹងដើម្បីចូលវាយើងចូល gzip ឈ្មោះ file ឧទាហរណ៍ក្នុងនេះខ្ញុំមាន file មួយឈ្មោះថា for និង html អញ្ចឹងយើងក្រែងយកវាយ comment អញ្ចឹងចាំន័យថាយើងចង់ zip file ឬក៏ compress file ហ្នឹងគឺចូលទៅនៅក្នុង directory នឹងយើង check មើលអញ្ចឹងយើងនឹងឃើញមាន file មួយឈ្មោះថា file ដែលយើង compress ហ្នឹងដែលវាបញ្ចប់ទៅដោយ gz ឬក៏ខាងកន្ទុយរបស់វាឈ្មោះថា z អញ្ចឹងនេះគឺយើងអាច compress នឹងវាបានហើយអញ្ចឹងឥឡូវយើងចង់ធ្វើការ decompress បើថាយើងមាន file gzip ហ្នឹងគឺយើង compress វាមកវិញអញ្ចឹងយើងប្រើ gzip ប្រើ option មួយឈ្មោះថា .d នេះគឺមកពីថា decompress អញ្ចឹងឈ្មោះ file ដដែលហ្នឹងមកទៅយើង check មើលអញ្ចឹងឃើញថា decompress មកវិញបានតែមាន file ឈ្មោះថា html ហ្នឹងយើងក៏អាចធ្វើការ compress រាល់ extension ណាមួយក៏បានដែរឧទាហរណ៍ថាខ្ញុំចង់gzip 19ហើយរាល់ file ទាំងអស់ដែលមានកន្ទុយ html ណាអញ្ចឹងខ្ញុំចង់ compress file ទាំងអស់ដែលមានកន្ទុយ html ហ្នឹងខ្ញុំចង់ compress របស់វាតែខ្ញុំប្រើដក 9 គឺមានន័យថា the best option របស់ gzip ហ្នឹងបើសិនជាបងប្អូនចង់ដឹងថា 9 មានន័យថាម៉េចគឺបងប្អូនអាចចូល gzip ដកមក h អញ្ចឹងយើងអាចឃើញថា option របស់វាគឺមានន័យថាយ៉ាងម៉េចអញ្ចឹងយើងឃើញថា html ហ្នឹងគឺត្រូវបាន compress នៅក្នុង folder នេះអញ្ចឹងយើងក៏មាន command មួយទៀតដែរឈ្មោះថា bzip2 នោះវាដូចទៅនឹង gzip ដែរអ្វីដែលខុសគ្នាគឺ bzip2 គឺវាអាច compress file បានតូចជាង gzip ហើយចំណែកformat របស់វាក៏វាខុសគ្នាដែរបើអញ្ចឹងនៅពេលដែលយើង compress វាជាមួយនឹង bzip2 ចឹងកាលណាយើង decompress វាវិញជាមួយនឹង bzip2 ដូចគ្នាតែមុខងាររបស់ពីរហ្នឹងគឺវាដូចគ្នាគឺមុខងារ compress file ដូចគ្នាជាយើងមកមើល command មួយទៀតដើម្បីធ្វើការបង្កើតនៅ directory ឬគេហៅថា folder អញ្ចឹង
យើងដើម្បីធ្វើការបង្កើតបានគឺយើងប្រើ command មួយឈ្មោះថា mkdir ឬក៏ហៅ mkdir បន្ទាប់មកយើងដាក់ឈ្មោះ folder ឬក៏ directory របស់យើង my directory ឬក៏ my dir យើងលិះមើលយើងឃើញមានmy directory ឬក៏ my dir ហ្នឹងគឺ my dir ហ្នឹងនៅក្នុង folder របស់យើងហើយយើងអាចបង្កើតបានមួយទៀតដោយយើងប្រើ option p ហ្នឹងគឺមានន័យថាយើងបង្កើត folder បើសិនជាវាអត់ទាន់មានវានឹងបង្កើតលក្ខណៈបែប .p នេះភាគច្រើនគេបង្កើតសម្រាប់បង្កើតជាលក្ខណៈ tree មានន័យថាជាលក្ខណៈតគ្នាឧទាហរណ៍ថាខ្ញុំប្រើ mkdir my directory ខ្ញុំប្រើ slash បន្ទាប់មកខ្ញុំថាmy directory ចឹងខ្ញុំដាក់ my directory ទៀតហើយខ្ញុំដាក់ my directory ទៀតតែខ្ញុំទៅប្រើ option មួយឈ្មោះថា .p បើសិនជាយើងអត់ដាក់ .p ទេគឺវាអត់បង្កើតបានទេចឹងយើងចូលទៅមើល list តោះមកយើងមើលក្នុង file my directory តើយើង list យើងឃើញមាន file my directory នៅក្នុងនោះទៀតចឹងបើសិនចូល my directory ទៀតយើងនឹងឃើញ file my directory នឹងទៀតចឹងយើងបង្កើត3ដងចឹងវានឹងឃើញ3ដងនៅក្នុងនោះឯងចឹងយើងមកមើលមួយទៀតគឺការ remove directory មុននេះយើងបង្កើត directory ហើយឥឡូវយើងធ្វើការសាកល្បងប្រើ command remove directory គឺយើងប្រើ command មួយឈ្មោះថា rm directory ចឹងឈ្មោះ directory ដែលយើងចង់ remove បើសិនយើងដូចគ្នាយើងប្រើ option មួយ .p បន្ទាប់មកយើងនឹងវាយ my directory /my directory ចឹងកាលណាយើងប្រើបែបនេះមានន័យថាយើងនឹងលុបfolder ទាំងអស់នៅក្នុង folder ហ្នឹងចឹងយើងនឹង check មើលយើងនឹង off folder ហ្នឹងហើយបើសិនជាចង់លុបមួយនោះគឺយើងប្រើគ្រាន់តែប្រើ rm directory ឈ្មោះ folder ហ្នឹងទៅចឹងយើងនឹង remove folder ហ្នឹងហើយបើសិនចង់ remove sub folder ទៀតចឹងយើងដាក់ path វាតទៀតដោយប្រើ option .p សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះតាំងពីដើមដល់ចប់បើសិនជាបងប្អូនថ្មីអត់ទាន់បានចុច subscribe ទេសូមជួយចុច subscribe ដាក់រូបកណ្ដឹងដើម្បីទទួលដំណឹងនៅពេលដែលមានវីដេអូថ្មីចូលទៅក្នុង channel បើសិនជាបងប្អូនមានចម្ងល់តាក់ទងជាមួយនឹងមេរៀនក្នុងវីដេអូនេះសូមបងប្អូនទម្លាក់ comment ទម្លាក់សំណួរនៅក្នុង comment ខាងក្រោមជួបគ្នានៅវីដេអូឬក៏មេរៀនក្រោយៗទៀត